សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅបរិសម្នាក់ចេញមុខរិះគន់ឲ្យអ្នកនាងខ្ញុំពេញពេញមាត់តាកតងនឹងរឿងអ្នកនាងខ្ញុំផុសវីដេអូតាកតងនឹងរឿងចិននៅកំពង់សោមកាលពីម្សិលមិញដូចនេះថាគឺមានវីដេអូកាលពីម្សិលមិញនេះអ្នកនាងខ្ញុំបានធ្វើដំណើរកំសាន្តជាមួយគ្រួសារទៅទីក្រុងព្រះសីហនុក្រោយទៅដល់អ្នកនាងបានបង្ហោះនៅវីដេអូដែលនិយាយរឿងតាកតងនឹងចិនដែលពីមុនមកអ្នកនាងធ្លាប់តែលើគេថាឥឡូវនេះគឺជួបផ្ទាល់ហើយផ្ទះសំណាក់សន្តាគារឡើងថ្លៃកុះតែម្ដងក៏ដូចជាមិនមានអាជីវករលក់ដូរច្រើនដូចមុននិងក្នុងតម្លៃថោកសមរម្យទៀតទេក្រោយចេញវីដេអូនេះមិនទាន់បានប៉ុន្មានស្រួលបួលផងស្រាប់តែមានបុរសម្នាក់ចេញមុខរិះគន់ឲ្យអ្នកនាងខ្ញុំដែលតាកតងនឹងថាបើគ្មានលុយទេកុំដេកអីយកកន្ទេលយកទៅក្រាលទៅគ្រាន់តែចេញវីដេអូនេះក៏មានអ្នករិះគន់ជាច្រើនឥឡូវនេះសូមទស្សនានៅវីដេអូដែលបុរសនោះបង្ហោះដូចតទៅបាទជម្រាបសួរបងប្អូនបងប្អូនក្នុងបណ្ដាញសង្គម Facebook និងសង្គមអ៊ីនធឺណិតរបស់គ្នាថ្ងៃនេះខ្ញុំបាទសេរីមានរឿងមួយចង់និយាយផ្សាយជូនដល់តារាកំ pl ែងរូបគឺអ្នកនាងខ្ញុំបាទខ្ញុំចង់និយាយហ่าពីដើមមកដល់ឥឡូវអ្នកនាងដែលនឹកឃើញថាប្រទេសការអភិវឌ្ឍតែងតែមានការឡើងថ្លៃនៅអ្វីម្យ៉ាងតែខ្ញុំចង់និយាយអ្នកនាងនិយាយលើសពេកនិយាយលើសលក្ខណៈថាទស្សនៈមកយក100ដុល្លារឬមួយក៏សថាគារបើសិនជាវាថ្លៃដល់កម្រិតហ្នឹងដាក់កន្ទេលទៅដាក់កន្ទេលទៅដេកតាមដប់តាមព្រៃទៅព្រោះអីបើថ្លៃអត់មានលុយដេកព្រោះអីទស្សនៈគេថ្លៃមិនក្តោយគេធ្វើសម្រាប់តែអ្នកដែលមានលុយដេកទេតែបើអត់លុយដេកដេកណាដេកទៅគេមិនបានទៅអស់ដៃយើងឲ្យទៅដេកណាចង់ឲ្យឡើងថ្លៃមកយក1000 10000ដុល្លារក៏គេមិនបានអស់ដៃអ្នកនាងឲ្យទៅដេកមែនអត់តែនេះឯងចូលទៅសួរមកយក100មែនទេមកយក100កុំដេកដើរចេញមកវិញទៅមានអីខុសអាអ្នកមានលុយគេដេកទៅមែនអត់ខ្ញុំនិយាយត្រូវអត់បងប្អូនរបស់គ្នាគ្មានអាណាគេមកចាប់អស់ដៃយើងឲ្យទៅដេកហ្មងចង់ឲ្យថ្លៃមកយក1000ដុល្លារក៏1000ទៅសំខាន់អាចអត់ដេកតែប៉ុណ្្នឹងទៅនិយាយតែប៉ុណ្្នឹងទៅបានហើយមករិះគន់សិទ្ធិចិនស្អីក៏ចិនលក់ប្រហូបលក់មហាសិទ្ធិចិនខ្មែរឈប់នៅអស់មិនទៅធ្វើអ្នកសារព័ត៌មានបើដើរទៅសួរតែអញ្ចឹងរនអ្នកនាងឯងដែរមកថៃមកសិទ្ធិផាត់យាសិទ្ធិប្រាំងសិទ្ធិចិនសិទ្ធិជនជាតិបរទេសគេថៃគេមិនស្រែកដូចអ្នកនាងឯងផងសូម្បីតែលក់ត្រែក៏សិទ្ធិប្រាំងដែរគុំមកយកអារបៀបនិយាយអីមកគ្មានការគិតខ្លួនឯងជាតារាគ្រប់លក់ម៉ាំដែរយើងនឹងពីមុនអេយ៉ាប់ហ្មងប្រភេទមនុស្សគ្រិចសញ្ជាតិចេះព្រមលេងមើលឯងកំ pl នេះឯងសូមអរគុណចានេះគឺជាវីដេអូដែលបរមម្នាក់នោះធ្វើការរិះគន់ដល់វីដេអូដែលអ្នកនាងខ្ញុំបានបង្ហោះកាលពីម្សិលមិញតើបងប្អូនប្រិយមិត្តទាំងអស់គ្នាយល់យ៉ាងណាចំពោះសម្ដីរបស់បរមម្នាក់នេះសូមធ្វើការបញ្ចេញមតិម្នាក់មួយមកបងប្អូនទាំងអស់គ្នាចា៎ហើយតាកតងនឹងព័ត៌មាននេះក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតហើយក៏សូមអធិស្ឋានចំពោះសម្លេងថ្ងៃនេះមានបញ្ហាជំងឺផ្ដាសាយដូច្នេះហើយសម្លេងមិនសូវល្អនោះទេក៏សូមអធិស្ឋានផងចំពោះបងប្អូនទាំងអស់គ្នាចា៎សូមអរគុណសូមគោរពលា